beyond that, beyond these walls. She is beyond high school. She is beyond prom. She is beyond you. beyond beyond ពាក្យមួយនេះអាចមានន័យច្រើនដោយប្រែប្រួលទៅតាមរបៀបនៃការប្រើប្រាស់របស់វាបើទាក់ទងនឹងទីតាំងឬទីកន្លែងវាមានន័យថាឆ្ងាយជាងឬមានចម្ងាយហួសកន្លែងមួយឧទាហរណ៍ The park is just beyond the river មានន័យថាឧទ្យាននឹងនៅហួសពីទន្លេឃ្លានេះចង់និយាយថាវានៅម្ខាងទៀតនៃទន្លេបើទាក់ទងនឹងពេលវេលាពាក្យថា beyond សំដៅលើពេលវេលាមួយបន្ទាប់ពីពេលវេលាមួយទៀតឧទាហរណ៍ The store will be closed beyond 8 p.m. មានន័យថាហាងនឹងត្រូវបានបិទបន្ទាប់ពីម៉ោង 8 ល្ងាចបើទាក់ទងនឹងកម្រិតនៃអ្វីមួយពាក្យនេះត្រូវបានប្រើដើម្បីនិយាយថាអ្វីមួយគឺលើសឬហួសកម្រិតឬដែនកំណត់នៃអ្វីមួយឧទាហរណ៍ The problem is beyond my understanding មានន័យថាបញ្ហានឹងគឺហួសពីកម្រិតនៃការយល់របស់ខ្ញុំប្រយោគនេះចង់មានន័យថាបញ្ហានេះគឺធំខ្លាំងពិបាកខ្លាំងឬមានកម្រិតជ្រៅខ្លាំងដែលធ្វើឲ្យខ្ញុំយល់មិនដល់ឬលើសពីសមត្ថភាពយល់របស់ខ្ញុំឧទាហរណ៍មួយទៀត Her kindness is beyond measure មានន័យថាភាពមានចិត្តល្អរបស់នាងគឺឥតគណនាបានឬមិនអាចវាស់វែងបានមានន័យថានាងមានចិត្តល្អខ្លាំងរហូតដល់យើងមិនអាចពិពណ៌នាបានឬភាពចិត្តល្អរបស់នាងមានទំហំធំលើសភាពចិត្តល្អរបស់អ្នកដទៃបើទាក់ទងនឹងការរំពឹងទុកវិញពាក្យថា beyond មានន័យថាលើសពីអ្វីដែលត្រូវបានរំពឹងទុកឧទាហរណ៍ The movie was beyond my expectations មានន័យថាភាពយន្តនឹងល្អមើលឬប្រសើរជាងអ្វីដែលខ្ញុំរំពឹងទុកឬជាងការរំពឹងទុករបស់ខ្ញុំ Beyond surface, beyond bullshit, beyond the election. Somewhere beyond Ravka? Beyond theater? On the field?